ណែនៅពោធិ៍សាត់អានៅវាលវែងអានឹងជើងខ្លាំងអានឹងជើងខ្លាំងចាំអញរុញព័ត៌មានមកចំនួនមកឲ្យអានឹងជើងខ្លាំងអានឹងជើងខ្លាំងគួផ្សំឲ្យមួយអ្នកជាមួយអ្នកពេញអ្នកកំពុងចាំប៉ារ៉ាអ្នកពេញប្រូចរត់ធ្លាក់លងវែងឥឡូវ2ថ្ងៃនេះមកនៅទៀនស្វាយមកវិញហើយឬប៉ុណ្ណឹងរត់ទៀតតែស្រួលរត់ទៀតរត់ទៀតកំឡាំងស្រួយហ្នឹងកំឡាំងស្រួយកុំឲ្យសោះអាហឹងគណៈកម្មការចំពោះកិច្ចមកឃុំប្រមាណអ្នកមកឃុំប្រមាណអ្នកកុំឲ្យសោះវាយខ្នោះជាប់រហូតណាហើយតិចតាខ្លាចហីគេមកអីពិនិត្យ EBA លោករ៉ែននិយាយអញ្ចឹងតែអារឿងខុសច្បាប់អត់មាន EBA មិន EBA ទេតើរឿងខុសច្បាប់ហើយគឺដាស់ហើយកុំក្រខ្វល់ពេកណារៀបចំកម្លាំងស្អីណៃរៀបចំធ្វើអំពើភេរវកម្មត្រៀមប្រយុទ្ធប្រាប់ឲ្យហើយផ្ញើសារឲ្យមកទូទាំងប្រទេសបញ្ឈប់ទៅអាសកម្មភាពគណៈកម្មការចំពោះកិច្ចទាំងនៅភ្នំពេញនិងនៅវាលវែងខេត្តណាខេត្តណាគឺនិយាយឲ្យត្រង់ឃើញមួយវាយមួយទៅចេញមកជឿអញ្ចឹងបើអ្នកឯងមិនតន់សុំសិទ្ធិធ្វើនយោបាយអ្នកឯងគ្មានសិទ្ធិទៅប្រជុំជាមួយប្រជាពលរដ្ឋអត់មានសិទ្ធិទេឃើញមួយវាយមួយឃើញពីរវាយពីរនិយាយគ្នាច្បាស់ខ្ញុំអត់មានត្រូវខ្លាចអាញើតអីនិយាយទេណាណាមកត្រួតណា